យោមាន Facebook សូមចុច Like ដើម្បីឈ្នះរង្វាន់ពិសេសជាច្រើនយោជំរុញប៉ិតពីធម្មជាតិស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំបេះដូងខ្មែរ Lip Eye Sheer Color ពីវេទមន្តតេទីពីបបោមាត់កាំងឈូ Lip Eye ត្រជាក់មែនស្រែងចាំអត់ពិតត្រជាក់ពិតអុកស៊ីលុយមិនទៅក្រូមីមាន DHA ដល់ទៅ6ដងសម្រាប់ការលូតលាស់គូក្បាច់និង2បាយអូទិកការពារប្រព័ន្ធរាងកាយកុមារឲ្យរឹងមាំនំក្រួយវ៉ាន់វ៉ាន់ប៉ាជាមានរសជាតិឆ្ងាញ់ម៉ែនវ៉ាន់វ៉ាន់សំណួរក្នុងសប្តាហ៍នេះគឺតាមបេក្ខជនមួយណាមកពីខេត្តសៀមរាបឈុនម៉ាទូចមករាមិត្តវិរៈសូមទូរស័ព្ទទៅកាន់លេខ8188រួចចុចលេខ0ដើម្បីចូលរួមឆ្លើយសំណួរនិងមានឱកាសឈ្នះរង្វាន់ smartphone មួយគ្រឿងប្រញាប់ឡើងការឆ្លើយសំណួរនឹងបញ្ចប់នៅម៉ោង12យប់ថ្ងៃអាទិត្យទី8មិថុនានេះ